ហេមកអូយស៊ីអាគាត់ជួបគ្នាអារឿងថតរូបហើយហើយមើលមុខគាត់ហ្នឹងគាត់ខំគេថាថតមិនបានរូបអត់បានហ៎ហើយមើលមុខឲ្យកែយ៉ាងម៉េចឲ្យស្អាតខ្វាយអារម្មណ៍ហ៎ហើយយើងកុំឲ្យខ្លួនអារម្មណ៍ជាមួយនឹងរូបមនុស្សហ្នឹងយើងមើលទៅទៅទៀតវិញយើងអាចយកមើលទៅមកមកទៅពងកាត់ទូចាប់ហ្នឹងហើយអូនណាទូនិយាយតែមើលនិយាយតែនោះមែនមើលយើងមើលមកអត់ឃើញទេលើកឲ្យថតតែអត់ស្អាតមកម៉ោង6ជឹងងើបតាំងម៉ោង6ណាតាំងម៉ោង5ហ៎